بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم. كم سلام تقاحتي سرلان يجود أميرين تي برام نخلق كتاب فهرة هاي نخلق أميرين تي برام نه كو جود الله جمبوك تي بي نخلق كتاب فكل ميسر دائل تت نقرام كتاب فهرة نخلق جمبوك تي بي نه អ្នកនិពន្ធបានលើកឡើងមកស្ដីអំពីឧបករណ៍ប្រើប្រាស់យើងដឹងហើយថាឧបករណ៍ប្រើប្រាស់អាសាលដើមរបស់វាគឺអល់ឡោះបង្កើតមកហាឡលទាំងអស់ឲ្យតែរបស់នោះធ្វើមកពីសារធាតុដែលអ៊ីស្លាមចាត់ទុកថាហាឡលមិនហារ៉ាមទេនោះគឺឧបករណ៍នោះគឺហាឡលដូចបីជាដែកធ្វើមកពីសារធាតុដែកឬមកធ្វើមកពីសារធាតុអីផ្សេងក្រៅពីដែកក៏ដោយអាសាលរបស់វាគឺហាឡលដើមគឺហាឡាលឧបករណ៍នោះដែលយោងតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលបញ្ជាក់ប្រាប់យើងទាំងអស់គ្នានៅក្នុងកូរ៉ានថាអូស៊ូប៊ីលឡាហ៊ីមីនឆៃហ្វានិរ៉ាជីមប៊ីស្មិលឡាហ៍រ៉ាហ្មានិរ៉ាហ៊ីមហ៊ូវ៉ាលឡាហ្ស៊ីខលកលកុមម៉ាហ្វីលអរឌីជាមីអាមានន័យថាអល់ឡោះស៊ុបហានតាឡាគឺជាម្ចាស់ដែលបានបង្កើតអ្វីអ្វីទាំងអស់នៅលើផែនដីនេះសម្រាប់ពួកអ្នកទាំងគ្នាអញ្ចឹងមានន័យថាអ្វីដែលអល់ឡោះបង្កើតនៅលើផែនដីនេះក្រៅតែពីរបស់ដល់អល់ឡោះហានគឺហាឡលសម្រាប់យើងជាអ្នកដែលមានជំនឿត្រង់នេះហើយបានជាអ្នកនិពន្ធលើកឡើងនៅក្នុង verb ទី2ដែលនិយាយអំពីឧបករណ៍ប្រើប្រាស់នេះក្នុងនោះវាមាន masalah ជាច្រើនដែល masalah ទី1នៅជ្រុះនៅក្រោម verb នេះ verb ឧបករណ៍ប្រើប្រាស់នេះគឺស្ដីអំពីការប្រើប្រាស់ឧបករណ៍ដែលធ្វើមកអំពីមាសនឹងប្រាក់ឬក៏អ្វីអ្វីផ្សេងពីនេះក្នុងការជំនះសំណាងអញ្ចឹងសួរថាតើឧបករណ៍ដែលធ្វើមកពីមាសឬប្រាក់នេះក្នុងការប្រើប្រាស់ទៅលើការជះស្អាតទេថាតើហុកគំវាបានឬក៏អត់គាត់បានលើកឡើងថាសៀះបានលើកឡើងថាអនុញ្ញាតឲ្យប្រើប្រាស់គ្រប់ឧបករណ៍ទាំងអស់ក្នុងការហូបក្នុងការផឹកនឹងការប្រើប្រាស់ផ្សេងផ្សេងដរាបណាឧបករណ៍នោះជាឧបករណ៍ដែលហាឡលមានន័យថាអាសាលដើមរបស់វាសារធាតុដែលយកមកធ្វើវានេះគឺហាឡលអញ្ចឹងវាខ្លាចទៅជាឧបករណ៍ហាឡលទោះបីជាវាមានតម្លៃខ្ពស់យ៉ាងណាក៏ដោយគឺវានៅតែរក្សាអាសាលដើមរបស់វានៅតែគេថាស្របច្បាប់តាមអ្វីដែលឥស្លាមបង្កប់ប្រាក់អនុញ្ញាតលើកលែងតែឧបករណ៍ទាំងឡាយណាដែលធ្វើមកពីមាសឬក៏ធ្វើមកពីប្រាក់ فإنه يحرم អញ្ចឹងជាបានលើកឡើងថាពិតប្រាកដណាឧបករណ៍ដែលធ្វើមកពីមាសនិងប្រាក់នោះគេត្រូវបានច្បាប់ហាមក្នុងការបំរើទៅលើការហូបឬក៏ផឹកតែចំណុចទីនេះតែប៉ុណ្ណោះតែក្រៅពីនោះប្រើប្រាស់ទៅលើគោលដៅផ្សេងពីនេះច្បាប់អនុញ្ញាតទោះបីជាធ្វើមកពីមាសក៏ដោយប្រាក់ក៏ដោយចេញនិយាយជារួមចំណុចនេះចង់សម្ដៅទៅលើថាប្រសិនបើពែងមួយពែងឬក៏កែវមួយ
ឬក៏ផ្ទិលអតិថិមួយឬក៏កំសៀវមួយឬក៏ចានដែលធ្វើមកពីមាសពីប្រាក់ហើយប្រើទៅលើដាក់ទឹកដើម្បីហូបដាក់បាយដើម្បីទទួលទានត្រូវបានច្បាប់កថារម្យតែប្រសិនបើធ្វើសម្រាប់អីមួយផ្សេងគឺដើមផ្សេងពីនឹងយកទៅប្រើនឹងផ្សេងពីនឹងនៅក្នុងការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមគឺមិនត្រូវបានច្បាប់ហាមទេដោយយោងទៅលើប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាសឡាមដែលលោកបានមានប្រសាសន៍ថាឡាតាស្រប៊ូហ្វីអានីយ៉ាទិស-ហ្សាហ្បីវ៉ាល់ហ្វីដ្ហ៍វ៉ាឡាតាក់គូលូហ្វីស៊ីហាហ្វីហាហ្វាអ៊ីនណាហាលាហ៊ុមហ្វីឌុនយ៉ាវ៉ាលាគុមហ្វីលអាគីរ៉ាហាដីនេះបញ្ជាក់នៅក្នុងគីតាបបូខារីវ៉ាមូស្លីមមានន័យថាពួកអ្នកទាំងអស់គ្នាមិនត្រូវទទួលទានទឹកនៅក្នុងឧបករណ៍ធ្វើពីមាសឬក៏ពីប្រាក់ទេហើយពួកអ្នកទាំងអស់គ្នាក៏មិនត្រូវទទួលទានអាហារនៅក្នុងចានដែលធ្វើមកពីមាសឬក៏ពីប្រាក់ដែរពីព្រោះថាមាសនិងប្រាក់នេះសម្រាប់តែពួកអ្នកដែលមិនមានជំនឿនៅក្នុងទុនយ៉ានេះគ្រឿងរបស់គេលំអរបស់គេនៅទុនយ៉ានេះហើយសម្រាប់ពួកអ្នកនៅថ្ងៃទីអាម៉ាត់អញ្ចឹងមានន័យថាការហាមរបស់រ៉ាស៊ូលឡោះសាសឡាមគឺចំចំណុចនៃប្រធានបទនេះតែម្ដងគឺហូបផឹកក្នុងឧបករណ៍ដែលធ្វើមកពីមាសប្រាក់ត្រូវបានច្បាប់ហាមតែដល់ថ្ងៃអាខិរ៉ាតអាលហាំឌុលឡាអ៊ីនសាអល់ឡោះសូមឲ្យអល់ឡោះបានជាម្ចាស់ឲ្យយើងបានចូលសូរ្យកទទួលទានតាមអ្វីដែលយើងចង់នៅក្នុងឧបករណ៍អ្វីក៏អល់ឡោះមិនហាមដែរនៅពេលយើងក៏បានបញ្ជាក់នៅក្នុងហាឌីសមួយទៀតដែរថាអល់ឡាឌីយ៉ាស្រប៊ូហ្វីអានីយ៉ាទិលហ្វីដ្ដីអ៊ីនណាម៉ាយូយ៉ារជីរូហ្វីបតនីហ៊ណារូយ៉ាហានណានៅក្នុងគីតាបបូខារីវ៉ាមូស្លីមដែរមានន័យថាអ្នកដែលផឹកទឹកក្នុងឧបករណ៍ដែលធ្វើមកពីប្រាក់គឺជាការបិទណាស់លើងនៅរុយហានណាំនិងបន្លឺសំឡេងនៅក្នុងពោះរបស់វាអញ្ចឹងនេះជាបាបកម្មកាលណោរ៉ាស៊ូលសាឡាមបានលើកឡើងអំពីទណ្ឌកម្មនៅក្នុងអាដាបនេះមួយទណ្ឌកម្មនោះមានន័យថាគឺជាបាបកម្មហើយអញ្ចឹងមានន័យថាហារ៉ាំជាបានជាឧលាមាលើកឡើងថាគឺហាឌីសទាំងពីរនេះគឺនិយាយចំតែម្ដងអំពីចំពោះនិយាយអំពីការប្រើប្រាស់សម្រាប់ហូបនិងផឹកអំពីឧបករណ៍ដែលធ្វើមកពីមាសប្រាក់ត្រូវបានច្បាប់ថាហារ៉ាំតែសម្រាប់ការប្រើប្រាស់ផ្សេងពីនោះមិនត្រូវបានច្បាប់ចាត់ទុកជាបាបហារ៉ាំទេដូច្នេះដែរការហាមហូបផឹកអំពីឧបករណ៍ដែលធ្វើមកពីរបស់ស្រោបមាសមានន័យថាមិនមែនមាសសុទ្ធទេតែស្រោបដោយមាសឬក៏ដោយប្រាក់ក៏ទៅបន្តត្រូវបានច្បាប់ច្បាប់ហាមដែរឬក៏ឧបករណ៍នេះវាលាយជាតិមាសឬជាតិប្រាក់ក៏ត្រូវបានច្បាប់ហាមក្នុងការប្រើសម្រាប់ហូបនឹងចុកនៅក្នុងឧបករណ៍នោះនេះគឺជារួមពុំមួយស្លាមទាំងអស់ជាទីស្រឡាញ់នេះគឺជារួមមកវិញថាមាសនិងប្រាក់ជារបស់ដែលមានតម្លៃហើយវាជាគ្រឿងលម្អរបស់ស្ត្រីអញ្ចឹងគួរណាស់តែជ្រើសរើសរបស់ផ្សេងដើម្បីជាការប្រើប្រាស់ជៀសវាងយកវាទៅធ្វើឧបករណ៍ទាំងអស់នេះសម្រាប់លម្អលម្អក្នុងផ្ទះឬក៏អ្នកខ្លះដើម្បីមានភៀវមានអីមកប៉ុន្តែវាផ្ទុយពីអ្វីដែលស្លាមមកប្រើតែយើងគួរតែនាំនេះជៀសវាងដើម្បីអីដើម្បីកុំឲ្យប៉ះពាល់ឲ្យខ្លួនដល់វាយើងបានហាមដូចតែខាងលើថាសំឡេងភ្លើងនរៈយ ahanan នឹងបន្លឺនៅក្នុងពោះរបស់វាប្រសិនមកវាប្រើទឹក
ដែលដាក់នៅក្នុងឧបករណ៍ដែលធ្វើមកពីមាសពីប្រាក់នេះមាសអាឡាទី2នៅក្នុងវគ្គនេះគឺអ្នកនិពន្ធបានលើកឡើងអំពីហូគុំនៃការប្រើប្រាស់ឧបករណ៍ដែលមិនមែនធ្វើពីមាសសុទ្ធទេប៉ុន្តែវាលាយជាមួយនឹងសាច់មាសនិងកប្រាក់សារធាតុផ្សេងលាយជាមួយនឹងមាសឬកប្រាក់យកមកធ្វើជាឧបករណ៍តើការប្រើប្រាស់របស់វានឹងហារ៉ាមដែរឬក៏អត់នៅក្នុងមេសអាឡានេះគឺអ្នកនិពន្ធបាននិយាយថាប្រសិនបើការលាយបញ្ចូលមានសារធាតុមាសនិងប្រាក់ចូលគឺហារ៉ាមប្រើប្រាស់ឧបករណ៍នេះហារ៉ាមប្រើប្រាស់ជាទូទៅតែម្ដងដោយយោងទៅតាមហាឌីសដែលលើកឡើងខាងលើមានន័យថាហារ៉ាមនៅក្នុងការប្រើប្រាស់សម្រាប់ដាក់ចំណីអាហារហូបសម្រាប់ដាក់ទឹកផឹកគឺហារ៉ាមប៉ុន្តែប្រសិនបើអាការលាយនឹងពីជាតិប្រាក់ប៉ុន្តែវាតិចតួចមានន័យថាអត់ច្រើនទេវាតិចតួចប៉ុន្តែវាមានសារធាតុប្រាក់នៅក្នុងនោះនេះគាត់បានលើកឡើងថាអានឹងអនុញ្ញាតឲ្យប្រើប្រាស់ឧបករណ៍នេះសម្រាប់ការហូបហូបទឹកនៅក្នុងឧបករណ៍នេះប្រើប្រាស់វាសម្រាប់ដាក់ទឹកនេះព្រោះយោងតាមហាឌីសដែលនាំមកដោយអោអានេសរ៉ាឌីយ៉ាឡោះអានូគាត់បាននិយាយថាអ៊ីនកាសរ៉ាកតហ៊ូរ៉ាស៊ូលឡាហ៍សលផដហ៊ូរ៉ាស៊ូលឡាហ៍សលឡាហ៍អាឡៃហ៊ីសសលាមفاتخذ مكان شعبي سلسله من فضه ចឹងហើយនេះបញ្ជាក់នៅក្នុងគីតាបអលប៊ូខារីអង្គអានេះគាត់បាននិយាយថាថោដាក់ទឹកឧបករណ៍ដាក់ទឹករបស់រ៉ាស៊ូលឡោះសាឡាមមួយថ្ងៃមួយគាត់បានវាបានស្រាំវាប្រេះវាស្រាំដល់វាស្រាំមិនអាចដាក់អីជាប់បានទេចឹងពេលនោះរ៉ាស៊ូលឡោះសាឡាមក៏បានយកអង្ហាអំបោះរៀងស្មាស្មាប៉ុណ្ណឹងអំបោះនឹងជាតិប្រាក់នៅក្នុងនឹងតែធ្វើមកពីប្រាក់នឹងយកទៅចងរឹតដើម្បីឲ្យបានជាប់លបឡើងវិញដើម្បីលោកប្រែបន្តចឹងនេះជាផុសតាំងបង្ហាញប្រាប់ថាប្រសិនបើមានជាតិប្រាក់ប៉ុណ្ណាតិចតួចក្នុងឧបករណ៍សម្រាប់ដាក់ទឹកហូបឬក៏ដាក់បាយហូបនេះអានឹងច្បាប់អនុញ្ញាតឲ្យក្នុងករណីនេះអញ្ចឹងមានន័យថាអ្វីដែលយើងធ្វើដែលយើងអាចថាបានឬមិនបានអាស្រ័យទៅមានផុសតាពីការលើកឡើងឬក៏ទង្វើរបស់រ៉ាស៊ូលឡោះសាឡាមដែលនាំមកបញ្ជាក់ប្រាប់ដោយសារអវត្តរបស់លោកនេះឯងអញ្ចឹងចំណុចនេះមានន័យថាមានអាចធ្វើបានប្រសិនបើតិចតួចដូច្នេះយើងក្នុងនាមជាអ្នកអ៊ីស្លាមជាអ្នកដែលតាមសុណាះរបស់រ៉ាស៊ូលឡោះសាឡាមជាគំរូរបស់យើងទាំងអស់គ្នាដែលគ្មានគំរូណាក្រៅពីគំរូតែមួយគត់របស់យើងគឺនបីយើងមុហាម៉ាត់សាឡាមរាល់ការធ្វើអ្វីៗទាំងអស់របស់រ៉ាស៊ូលឡោះសូមយើងទាំងអស់គ្នាប្រឹងប្រែងយកចិត្តទុកដាក់ហើយប្រកាន់ឲ្យបានព្រោះទាំងអស់នេះមិនមែនជារឿងមួយដែលរ៉ាស៊ូលឡោះបានសល់ទុកឲ្យហើយហើយប្រសិនបើយើងមិនធ្វើតាមបែរទៅយើងរួចខ្លួនអត់ទេកាលណាយើងបំពានទៅលើច្បាប់យើងខ្លួនឯងជាអ្នកដែលទទួលខុសត្រូវចំពោះមុខច្បាប់អល់ឡោះព្រះសុបហានវតាឡាយើងសូមជួយអល់ឡោះព្រះសុបហានជាម្ចាស់ឲ្យពួកមុស្លីមស្វែងយល់អំពីច្បាប់ហើយសូមអល់ឡោះទទួលយកនៅការចង្អុលបង្ហាញផ្ដល់នៅការចង្អុលបង្ហាញដល់ពួកយើងខ្ញុំទាំងអស់គ្នាក្នុងនាមជាអ្នកដែលជាបំរើរបស់ទ្រង់ហើយជាអ្នកដែលចង់បានផ្លូវដ៏ត្រង់ត្រូវពិតប្រាកដរបស់អល់ឡោះស៊ុបហានតាឡាសូមអល់ឡោះទទួលយកសំណូមពររបស់ពួកយើងខ្ញុំទាំងអស់គ្នាហើយដល់ وصلى នប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ស្បៃជីម៉ាអ៊ីនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាឡាវ៉ាបារកាតូ